មេរោគមួយនាំឲ្យឈ្លោះគ្នានៅកន្លែងធ្វើការក្តីនៅស្ថាប័នរដ្ឋឯកជនវត្តអារាមក្តីគឺមេរោគចណែនឃើញគេល្អជាងឃើញគេល្បីជាងបានណាគឺថាខ្លាចគេនឹងគ្រាន់បើជាងខ្លួនឯងហើយចាប់ដើមរកចំណុចខ្សោយនិយាយបន្តិចបង្អាក់បន្តោសបង្អាប់បន្តៀបបន្ថោកគេចឹងទៅហើយនឹងនាំឲ្យឈ្លោះគ្នាមិនយូរមិនឆាប់ទេជួការសំដីល្អតាមមុខទៅពីក្រោយនឹងនិយាយដើមហើយដីចឹងទៅអានោះវាដោយសារចិត្តវាមានមេរោគចណែននឹងវាធ្វើឲ្យមានរឿងចឹងបើឧទាហរណ៍ផ្ទុយទៅវិញបើយើងឃើញគេបានខ្ពង់ខ្ពស់ឃើញគេប្រសើរមានមុខមានមាត់យើងដូរពីចណែនទៅជាអបអសាតទៅនៅក្នុងធម៌លោកហៅមុទិតាជាឋានព្យាបាលចណែនហ្នឹងចូលទៅនិយាយលើកទឹកចិត្តអូខ្ញុំសូមប្រសើរប្រកែមែនោះខ្ញុំសូមអបអសាតដំបូងយើងរៀងពិបាកនឹងធ្វើបន្តិចប៉ុន្តែបើឧទាហរណ៍ថាយើងទម្លាប់ទៅយូរយូរទៅជារឿងធម្មតាហើយយើងបានទាំងបុណ្យហើយបានទាំងមិត្តភាពល្អថ្ងៃក្រោយមានទុកមានធរៈអីយើងអាចពឹងពាក់គេបានទៅទៀតប៉ុន្តែផ្ទុយទៅវិញបើមានរោគចណែននឹងនៅក្នុងខ្លួនណាកន្លែងធ្វើការក្តីវត្តអារាមក្តីឈ្លោះគ្នាហើយមិនយូរមិនឆាប់ទេមានបញ្ហាហើយអញ្ចឹងវាតោះឲ្យយើងទាំងអស់គ្នាមានស្មារតីដុសខាត់សម្អាតលេបថ្នាំព្យាបាលជំងឺចណែនដោយមុទិតាឬក៏ការអបអរសាទរពេលដែលគេបានជោគជ័យហ្នឹងអាហ្នឹងទើបយើងបានសុខហើយបានការងារបានសុខបានចម្រើនទាំងអស់គ្នាអនុមោទនា